សម្ភកវៈតោអរហតោសម្មាសម្ពុទ្ធស្សាណមោតតសម្ភកវៈតោអរហតោសម្មាសម្ពុទ្ធស្សាណមោតតសម្ភកវៈតោអរហតោសម្មាសម្ពុទ្ធស្សាអ្នកមធុរតនតយស័កខ្ញុំព្រះករណាមចាស់សូមអ្នកមសកាក្រាមថ្វាយបង្គំចំពោះបញ្ជុំ3នៃព្រះត្រៃរតដោយសេចក្តីគោរពនិងដោយសេចក្តីជ្រះថ្លាទូលព្រះបង្គំខ្ញុំព្រះករណាសូមថ្វាយបង្គំចំពោះសម្តេចព្រះសង្ឃរាជទាំងពីរគណៈឥឡូវនេះមកឲ្យញោមហ៊ីភិរមហៅលោកតាខ្លួនក្មេងសំលេងចាស់នេះគឺនិមន្តមកហើយអត់ខ្លែងខ្លាយទេញោមបើខ្លែងខ្លាយតនីដូជូនវិញញោមនឹងអាត្មានឹងឯណាញោមប្រគុណចាស់ព្រះអង្គអគ្គធម្មោហ៊ីភិរមរហស្សនាមខាងក្រៅនឹងថាលោកតាខ្លួនក្មេងតែសំលេងចាស់ញោមណែញោមស្ដាប់អាត្មាទេសតាមវត្ថុនឹងសំលេងចាស់ឲ្យក្មេងញោមសំលេងចាស់ឲ្យក្មេងនឹងឲ្យសំលេងចាស់ដល់ញោមឃើញបព្វៈផ្ទាល់អញ្ចឹងទៅនឹងដូចអ្នក18មែនអត់អឺសើចអត់គិតឆ្លើយនាំនេះសើចអូឥឡូវញោមមើលដាក់ញោមនឹងហើយបជន34ឆ្នាំហើយបណ្ដែតទៅណាគេហៅតាដេចគុណ18ឯងញោមនឹងហើយមកទេប៉ុននេះនឹងគឺមកចាំទេតមងទេញោមគិតមើលទៅគ្រាន់តែឡានថ្មនេះគ្រាន់តែដំណាក់ប្រហែលជា10ដំណាក់ញោមអូហើយចោះមកហ្នឹងក្ដៅអញ្ចឹងមានណាប្រឆេះឡានចោលរហូតញោមហើយឡាននេះប្រឆេះមួយម៉ោងស៊ីយ៉ាង20លីត្រញោមសាំងហើយបើជន់តែមួយងូងហ្នឹងស៊ី3លីត្រឡានអាត្មានេះមកឈប់ពីកន្លែងនោះចេះស្ដាប់មីក្រូមិនទាន់ចប់ចេញមកមុខទៀតហេស្ដាប់ទៀតអត់ទាន់ចប់ជីមកមុខទៀតឈប់ទៀតអង្គុយស្ដាប់ទៀតអត់ទាន់ចប់ងាប់បាអាចារ្យបើនៅពេញច្បោះរស៊ីទាន់គេចោះនឹងហើយឲ្យតាអូបលាយយ៉ាងនោះមិនបាច់ទេទៅរស៊ីណាទាន់គេទេមិននៅពេញនោះនៅពេញអាចារ្យអត់យ៉ាងនេះញោមអឺទីហោតាក្នុងប្រូក្រាមដាក់ថាម៉ោង1ពិធីក្រុងបលីតាម៉ោង1កូនចៅមិនមកជុំក៏អាចារ្យធ្វើដែរអូវអាចារ្យខ្លះគាត់មិនមករស៊ីមកកន្លែងហ្នឹងណាគាត់ញាប់ទៅរកន្លែងផ្សេងទៀតដែរនឹងហើយនឹងចាស្រុកអំពេញតែចាស្រុកស្រែគាត់ទទួលតាមកម្មកម្មវិធីយ៉ាងទេនឹងហើយឥឡូវយើងតិចស្រួលក្នុងការស្ដាប់ពធមែនទេញោម
ហើយភ្ញៀវបលឺអីថ្មលនេះហ្នឹងក៏មិនទាន់អីមកហើយច្រើនកោះកោដែរញោមឥឡូវនេះនោះវាអត់ដូចមុនទេញោមអឺពីមុនអីតម៉ោង1ឬម៉ោង2អីហ្នឹងភ្ញៀវវាចាប់ដើមមកចូលប៉ុនហោហែហ่าតែឥឡូវគេកាត់ទៅតាមការអស់ហើយញោមនឹងឯការដល់តែម៉ោង4ឬក៏ម៉ោង5ម៉ោង6អីនោះបានមានភ្ញៀវឥឡូវនោះហើយប៉ុនឥឡូវក៏យ៉ាងដែរត្រឹមម៉ោង1ម៉ោង2ហ្នឹងអត់សូវមានមនុស្សទេតែបើចាប់ពីម៉ោង4ម៉ោង5ទៅហ្នឹងបានចាប់ដើមមានភ្ញៀវមានពលឺអីមកបដើបដើញាតិញោមជឿយ៉ាងហ្នឹងញោមជឿហ្នឹងហើយហើយប៉ុនឥឡូវហ្នឹងក៏វាខុសប៉ុនពីមុនទៀតញោមបើពីមុនណាញោមថ្ងៃសៅរ៍ថ្ងៃអាទិត្យអាត្មារោពេលវេលាទំនេរអីសង់ឲ្យស្រួលបួលហ្នឹងអត់បានទេមួយថ្ងៃ4គ្រែទៅ5គ្រែអាត្មាទទួលគេទេសនោះថ្ងៃសៅរ៍អាទិត្យគឺសបោប៉ុនហ្មងញោមព្រោះកូនចៅខ្លះគាត់ធ្វើការរោងចក្រធ្វើការនេះធ្វើការនោះវាប៉ុនតែដល់ដល់ថ្ងៃសម្រាប់គាត់អាងតែមានពេលវេលាធ្វើប៉ុនជូនម៉ែជូនឪណាញោមអានឹងពីមុនញោមកាលពី2007 2008អានឹងពីមុនប៉ុន្តែឥឡូវនេះញោមថ្ងៃសៅរ៍ថ្ងៃអាទិត្យគេអត់សូវធ្វើប៉ុនជូនម៉ែក៏អត់សូវធ្វើប៉ុនជូនឪទេឲ្យតែតនេញោមឯងញោមតាមផ្ទះតាមសំបែងរៀងខ្លួនធំបាស់ប៉ុណ្ណេះនឹងញោមឯងគេជុំគ្នាដាក់មកកែពីរកែអីយ៉ាងដែរហើយមិនត្រឹមតែប៉ុណ្ណឹងទេញោមឯងច្រៀងអលេអឡោថ្លង់គេថ្លង់ឯងទៅទៀតមែនទេញោមមែនទេអូបើពីដើមឲ្យតែសៅរ៍អាទិត្យគឺលឺសូរតែមីក្រូប៉ុនតែឥឡូវនេះឲ្យតែសៅរ៍អាទិត្យលឺសូរធំបាស់ច្រៀងញោមហើយជូនអីញោមឥឡូវនេះតារាចម្រៀងពេញភូមិពេញស្រុកអស់ហើយឲ្យតែបាត់ណារៀងល្បីបន្តិចចេញមកចេះគ្រប់របស់គ្នាថ្ងៃមុនមកពិទេសនៅបទាយមានជ័យទេសនាចប់មកធ្វើដំណើរតាមផ្លូវហ្នឹងក៏លេខខាងស្ដាំទៅមកវងខាងឆ្វេងមកវងខាងស្ដាំមកវងហើយម៉ោង10ម៉ាន់10យប់ហើយហ្នឹងញោមអត់ព្រមបាត់បាស់ដេកទៀតណានៅតែធ្វើឯងជាតារាចម្រៀងច្រៀងតម្លង់គេហើយបាត់ណាល្បីហ្នឹងគេចាប់ដើមច្រៀងហ្នឹងញោមជាពិសេសអាបាត់ស្អីគេឥឡូវនេះចាប់យំល្វើយល្វើយចាប់អើយខ្ញុំនឹកអ្នកណាស់ញោមម៉ាយក៏លេខខាងស្ដាំទៅលេងចាប់យំល្វើយល្វើយខាងឆ្វេងទៅចាប់យំល្វើយល្វើយចាប់ត្មងញោមញោមញោមអើយលឺអត់ណែយើងសបាយច្រៀងសបាយផឹកស៊ីអីជាដើមអញ្ចឹងសួរថាជីវិតរបស់យើងនឹងវាប្រសើរអត់ជីវិតរបស់យើងនឹងវាមានន័យមានសារៈប្រយោជន៍អត់អត់ទេចាំបើដូចថ្ងៃហ្នឹងអញ្ចឹងកូនចៅប្រុសស្រីរបស់លោកយាយស្វាយគង់ដែលគាត់ទំនេរពីកិច្ចការងារអីផ្សេងផ្សេងអញ្ចឹងគាត់បបួលបងបបួលប្អូនបបួលសាច់ញាតិរបស់ខ្លួនអីជាដើមធ្វើបុណ្យចម្រើនប្រជញ្ញជូនឲ្យអ្នកម្ដាយដែលមានជន្មមាយុ84ឆ្នាំឈានចូល85ឆ្នាំដើម្បីឲ្យអ្នកម្ដាយដើម្បីឲ្យជីដូនដើម្បីឲ្យលោកយាយហ្នឹង
បានសบายចិត្តក្នុងកងការមហាកុសលអីផ្សេងផ្សេងដើម្បីឲ្យម្ដាយនឹងមានជន្មាយុយឺនយូរហើយដើម្បីជាមលុបដល់តិចសម្រាប់កូនប្រុសសម្រាប់កូនស្រីគោរពបដិបត្តិមែនទេញោមមែនណាណែព្រះសម្មាសម្ពុទ្ធព្រះអង្គត្រាស់ប្រកាសសម្ដែងព្រះអង្គសម្ដែងទុកនៅក្នុងទុលៈពធធរពីប្រការដែលកម្រឬក៏យើងនិយាយថាបុគ្គលដែលរកបានដោយកម្រគឺមានពីរពូដែលព្រះលោកសម្ដែងថាចេះញោមស្ដាប់បន្តិចញោមបងព្រះអង្គសម្ដែងថាទ្វេមេភិក្ខវេបុគ្គលាទុលៈភាលោកាសមន្តេបុគ្គលដែលរកបានដោយកម្រនៅក្នុងលោកនឹងគឺព្រះអង្គលោកសម្ដែងថាមាន2ទី1គឺបពការីជនទី2កតញ្ញុកតវេទីបុគ្គលហេតុអីបានជាព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងថាបុគ្គលដែលរកបានដោយកម្រនឹងគឺមាន2មានបពការីជន1និងកតញ្ញុកតវេទីបុគ្គល1ហេតុអីព្រះអង្គលោកសម្ដែងថាមានតែ2មិនមានច្រើនព្រោះបើគិតមើលទៅមនុស្សក្នុងលោកនេះមានច្រើនចង់អីមែនទេញោមមែនទេមិននៅក្នុងប្រទេសកម្ពុជាយើងប្រជាជនដែលរស់នៅលើទឹកដីនៃកម្ពុជាយើងនេះបើគិតមើលទៅវា14លាននាក់ទៅ15លាននាក់ហើយចុះប្រទេសនានាទៀតញោមដូចអាមេរិកដូចឥណ្ឌាដូចជប៉ុនដូចចិនអីជាដើមមនុស្សមកកណោក៏ដឹកនឹងហេតុអីបានព្រះអង្គសម្ដែងថាបុគ្គលដែលរកបានដោយកម្រនឹងគឺមានតែ2មិនក៏មិនមានច្រើនឥឡូវញោមស្ដាប់បន្តិចញោមហេតុអីបានព្រះអង្គសម្ដែងថាមាន2ទី1ព្រះអង្គសម្ដែងថាបពបការីជនបពបការីជននឹងគឺបានដល់បុគ្គលដែលជាអ្នកដើមុនបុគ្គលណាដែលជាអ្នកដើមុនគឺបានដល់ម្ដាយបានដល់លោកឪពុកហេតុអីបានព្រះអង្គសម្ដែងថាឪពុកម្ដាយនេះជាបុគ្គលអ្នកដើមមុនយើងកើតមកក៏ដោយសារតែម្ដាយជាអ្នកបង្កើតយើងរស់រៀនមានជីវិតក៏ដោយសារតែម្ដាយដោយសារតែលោកឪពុកយើងមានសាច់មានឈាមមានពណ៌សម្បុរកាយស្អាតក៏ដោយសារតែម្ដាយឪពុកជាអ្នកទំនុកបម្រុងសពគ្រប់សពប្រការបែបយ៉ាងទាំងអស់បាននិយាយឲ្យចំទៅតម្រាំតែយើងមានវ័យវឌ្ឍនាការចម្រើនគឺយើងប្រើប្រាស់សម្លៀកបំពាក់របស់គាត់នឹងវាអស់ច្រើនណាស់យើងប្រើប្រាស់បណ្ណបានបាយទឹកនំចំណីត្រីសាច់ម៉ែឪយើងនឹងវាអស់ច្រើនណាស់តម្រាំតែយើងធំពេញរូបពេញរាងគឺយើងប្រើប្រាស់ទីសេនាសនៈរបស់គាត់នឹងអស់ច្រើនណាស់តម្រាំតែយើងពេញរូបពេញរាងនឹងគឺយើងប្រើប្រាស់ថ្នាំកែរោគរបស់ម៉ែរបស់ឪនឹងគឺអស់ច្រើនណាស់ឃើញទេញោមបុគ្គលដែលជាអ្នកដើមមុនគឺបានដល់ម្ដាយបានដល់លោកឪពុកយើងរស់រៀនមានជីវិតមិនអាស្រ័យដោយបច្ច័យទាំងឡាយ4ម៉ែមិនអាស្រ័យដោយបច្ច័យទាំងឡាយ4ឪយើងមានសម្លៀកបំពាក់ពីណាអ្នកទិញឲ្យញោមពីណាអ្នកទិញឲ្យម្ដាយឪពុកហើយពីណាអ្នកទំនុកបំរុងមិនម្ដាយឪពុកឃើញទេអោយើងមានបាយទឹកនំចំណីត្រីសាច់បរិភោគគ្រប់គ្រាន់សួរថាបានពីណាមិនបានមកពីម្ដាយឪពុកជាអ្នកទំនុកបម្រុងអោយើងមានទីសេនាសនៈដ៏ល្អសម្រាប់ស្នាក់អាស្រ័យ
ដោយសារតែពីណាមិនដោយសារតែម៉ែមិនដោយសារតែឪហើយចោះពេលដែលយើងឈឺកូនប្រុសកូនស្រីទាំងឡាយឈឺញោមគិតមើលមើលសួរថាពីណាគេអ្នកយកកូនទៅពេទ្យពីណាគេអ្នកយកយើងទៅពេទ្យមិនម៉ែមិនឪមែនទេញោមមែនទេបណ្ដាអាត្មាចាប់ផ្លឹកនឹកឃើញអញ្ចឹងអាត្មានឹកឃើញចេះកូនខ្លះគេដឹងថារស់ដោយសារតែម៉ែទំនប់អំរងដោយបច្ច័យទាំងឡាយ4កូនខ្លះគេរស់រៀនមានជីវិតគេដឹងថាអាស្រ័យដោយបច្ច័យទាំងឡាយ4របស់ម៉ែរបស់ឪហើយចោះដល់ទៅពេលខែមន់សន្នដៅនឹងមិនក៏នាំគ្នាស្រឡាញ់ទេវតាខាងក្រៅនឹងសបើម៉ែញោមលើអត់ខែមន់សន្នដៅដូចឧទាហរណ៍ថាខែចូលឆ្នាំញោមចូលឆ្នាំថ្ងៃទី1គេហៅថាថ្ងៃអីថ្ងៃមហាសង្ក្រាន្តມັນអញ្ចឹងឯងញោមថ្ងៃទី2គេហៅថ្ងៃវរវណ្ណបតថ្ងៃទី3គេហៅថាថ្ងៃវរៈឡើងស័កហើយ3ថ្ងៃហ្នឹងមិនក៏នាំគ្នាសម្បើម៉ែបើមិនក៏នាំគ្នាសម្បើម៉ែគ្រាន់តែមិនទាន់ដល់ថ្ងៃទី1ទី2ទី3ផងញោមម៉ែគេនាំគ្នាផ្អើលឈូឆរពេញផ្សារអស់ហ่ะទីហោតាឆ្នាំណេះទេវតាសើចអីសើចផ្លែទឹកដោះឬក៏ទេវតាសើចជែកណាំវ៉ាឬក៏ទេវតាសើចទឹកដោះគូឆៅអញ្ចឹងហ៎អាត្មាចេះថាទេដឹងទេវតាគេសើចអីទេតែអាត្មាចេះថាទេហ៎ញោមចាំមើលដល់ញោមកូនចៅប្រុសស្រីទាំងឡាយនាំគ្នាទៅផ្សារបើទេវតាសើចជែកណាំវ៉ាគេទិញចង់បាក់ដៃឲ្យញោមគេយួរមកណាចង់បាក់ដៃហ៎ហើយបើទេវតាសើចផ្លែទឹកដោះគេទិញមកឲ្យញោម10 20គីឡូគេទិញមកហើយគេយួរមកពិសាគេចង់បាក់ដៃហ៎ឡមកដល់ផ្ទះហើយណែញោមម្ដាយឃើញកូនបានផ្លែទឹកដោះដូចទំនងញោមម្ដាយឃើញកូនជែកមកអញ្ចឹងដូចទំនងឲ្យញោមនឹកឃើញឲ្យចង់សុំគេកូនណៃកូនបើសិនណាម៉ែបានបែបឆ្ងាញ់ហើយកូនអ្នកឃើញក្នុងចិត្តឯណាញោមម៉ែអោអត់ហ៊ានសុំគេហ៎ហើយអ្នកក្នុងចិត្តទៀតកូនអើយកូនទៅបានដោះ1គីឡូអីអង្គុយចិត្តហូបអីបែបណងហើយកូនអ្នកក្នុងចិត្តខ្លួនឯងអញ្ចឹងឯញោមអត់ហ៊ានសុំទេម៉ែអោនោះមិនហ៊ានសុំគេទេប៉ុន្តែដល់ឡាកូនគេចាប់ដើមរៀបចំដាក់ថាដាក់អីជាដើមនឹងចេះតែសម្លឹងអត់ព្រមបាត់ភ្នែកទេញោមសម្លឹងអត់ដកភ្នែកទេហើយកូនខ្លះគេថាម៉ែអើយបាច់សម្លឹងទេម៉ែព្រោះខ្ញុំទិញអារបស់អស់នេះមិនមែនយកមកឲ្យម៉ែឯងទេបាច់សម្លឹងទេខ្ញុំទិញមកនឹងរៀបចំទុកថ្វាយទេវតាតែខានស្អែកទេវតាចោះមកហើយធ្វើម៉េចខ្ញុំតាំងទុកឲ្យទេវតាតែម៉ែអូវឯណែស្ដាប់កសែតហ៊ីបរមទេម៉ែអូវនឹងជាព្រះព្រំផងជាទេវតាផងជាអាចារ្យផងជាអាហុណៃយបកុលផងនិយាយឲ្យដល់ព្រំបាញ់និយាយឲ្យដល់អាហុណៃយបកុលបាញ់និយាយឲ្យដល់ពុពទេវាស្អីយើងនិយាយតែមួយថាជាយើងបាញ់និយាយថាជាអាចារ្យស្អីនិយាយថាទេវតានឹកឃើញតែម៉ែហ៊ីបរមទេថាអញនឹងជាទេវតាដែរហើយចាំយឺយោឯងទៅរកទេវតាឯណាមកអញទេវតាហើយនឹងមែនទេញោមមែនទេ
តែមិនហ៊ានថាឲ្យគេទេរឿងម៉ែរឿងអ៊ំហ៊ានថាទេដល់តែមានអីញោមកូនគេថាម៉ែអើយមិនបាច់នេះទេចាំមើល3ថ្ងៃក្រោយឡើងទៀតទេវតាគេសែបគេសើចហើយចាំសល់ប្រមាណគង់តែម៉ែឯងបានតែហើយម៉ែញោមញោមអើយហើយមនុស្សពងឃ្លានហើយឲ្យគ្នាទៀតចាំបានទេញោមចាំបានណាអើចេះចាំទៅញោមមិនមែនបោះយើងផងញោមដល់តែមានអីញោមហើយគេរៀបចំសែននយទេវតាអញ្ចឹងទៅដល់តែ3ថ្ងៃក្រោយឡើង4ថ្ងៃឡើងហើយទេវតាគេសើចហើយតាំងបាច់យកមកឲ្យម៉ែតាំងបាច់យកមកឲ្យអ៊ំផ្លែទឹកដោះ4ថ្ងៃហើយនៅអត់ទៀតទេញោមញោមល្អទៀតអត់អត់ទេហើយចោះជែក4 5ថ្ងៃហើយល្អទៀតអត់ហើយចោះនំបាំងតរេនសៅម៉ៅ4 5ថ្ងៃហើយល្អទៀតអត់អត់ហើយចោះ5 6ថ្ងៃហើយមានស្អីពងរុយដាក់ញោមហ្នឹងហើយតកៅហ្នឹងហើយតកៅវាចោះផ្លែប៉មចោះអាតរេនចោះស្អីស្អីហ្នឹងពងដាក់បែកអេកបែកម៉ាំតាំងមកឲ្យម៉ែលើកមកឲ្យអ៊ំហើយម៉ែអ៊ំតាគេលើកចាស់ចាស់ឲ្យដូចញោមវិញអាយុ84 85ដល់ហើយញោមអូភ្នែកក៏ស្វាំងមើលអីឃើញបានគេជូនអញ្ចឹងមិនយឹតទេញោមដល់យឹតមានណាយឹតបានតែត្រឹមមួយកន្លះម៉ោងកន្លះក្រោយទៀតរត់ចុះព្រោះទេវតាក្នុងផ្ទះហ្នឹងគឺជាបុព្វការីជនជាអ្នកចិញ្ចឹមបីបាច់ថែរក្សាយើងមុនទេវតាណាទាំងអស់ឥឡូវកូនចៅដឹងហើយអត់សំលៀកបំពាក់ដែលឃើញតុងសាទេវីករណីទេវីមន្តេទេវីគូរិយកៈទេវីមហោតរាទេវីកេមរាទេវីតុងសាទេវីសក្យៈទេវីទិញសំលៀកបំពាក់ឲ្យយើងឆ្លៀកពាក់អត់អត់ឲ្យលីងត្មងញោមឲ្យធូកឲ្យអស់ធូកមកដុំនឹងទៀតគ្មានទេវតាណាជប់សំលៀកបំពាក់ឲ្យយើងឆ្លៀកពាក់ដែរអោពេលដែលយើងស្រីយើងឃ្លានដែលឃើញទេវតាខាងក្រៅនឹងយកបាយយំឲ្យយើងហូបអត់អត់តែបើទេវតាក្នុងរឿងមានណាតែបើទេវតាឡៅនេះយោមអាត្មា20ឆ្នាំអាត្មាមិនដែលឃើញទេវតាទេនិយាយអញ្ចឹងហ្មងវាមានមែនទេវតាភូមិទេវតាអាកាសទេវតារុក្ខទេវតាអានឹងចេះតែលឺតែគេប្រកាសប្រកាសអញ្ចឹងតែអត់ដែលឃើញទេយំទេវតានៅលើដើមឈើអាត្មាមិនដែលឃើញទេវតាក្នុងភូមិអាត្មាមិនដែលឃើញវាអត់ដែលឃើញមែនញោមមកញោមអាចារ្យដែលឃើញអត់អត់ដែលឃើញតែយើងវាចេះតែប្រកាសប្រកាសអញ្ចឹងណាញោមហ្នឹងហើយនេះអាត្មាចង់បញ្ជាក់ប្រាប់ញោមឃើញទេយើងអត់បាយទឹកនំចំណីត្រីសាច់ក៏អត់មានទេវតាណាជប់ឲ្យយើងបរិភោគក្រៅពីទេវតាម៉ែទេវតាអៅដែរហោយើងអត់មានទីសនាសនៈញោមសູ້មានទេវតាណាមកជប់ផ្ទះឲ្យយើងបាននៅមើលមានទេវតាណាមកជប់ក្រែជប់ពូកជប់ភួយឲ្យយើងបានដេកបានសម្រានអត់ទេមានតែទេវតាម៉ែទេវតាអ៊ូទៀតមែនអត់ហ៎ទី4គិលានភេទជ្ជពេលដែលយើងឈឺចុកដៃចុកជើងជិតសងជិតសៃវិលមុខចុកអួតចង្អោអីជាដើមឃើញទេវតានឹងនាំគ្នាមកយកយើងទៅមន្ទីរពេទ្យគុណថាបុផា1គុណថាបុផា2មានអត់អត់មានទេវតាម៉ែទេវតាអ៊ូនឹងទៅទៀតអញ្ចឹងបានតែចង់បញ្ជាក់ថាក
កុំឆ្ងាញ់ជាមួយទេវតាខាងក្រៅជាងឆ្ងាញ់ជាមួយទេវតាម៉ែទេវតាឪព្រោះមាតាបិតាជាបុព្វការីជនជាអ្នកដើមមុនយើងមែនទេញោមថ្ងៃនេះថ្មបច្ចៈប្រាប់ញោមហើយជាពិសេសកូនចៅប្រុសស្រីដែលតន់មានម្ដាយតន់មានឪពុកណាស់ខែណេះយើងគប្បីដឹងគុណម្ដាយយើងគប្បីដឹងគុណលោកឪពុកតន់គាត់នៅរស់តន់ម្ដាយនៅរស់យើងគប្បីដឹងគុណគាត់ហើយយើងជាកូនយើងគប្បីដឹងថាយើងជាកូននឹងយើងធ្លាប់នៅមួយម៉ែធ្លាប់នៅមួយឪម៉ែយើងក៏ចូលចិត្តអីម៉ែយើងក៏ត្រូវការអីគឺយើងដឹងហ៎មែនទេញោមមែនទេឥឡូវថ្មនិយាយអំពីប្រុសបន្តិចញោមហ្នឹងហើយនិយាយពីប្រុសបន្តិចណែយើងធ្លាប់នៅមួយម៉ែយើងធ្លាប់នៅមួយឪយើងមិនដឹងបើក្រោយផ្ទះហ្នឹងមានអាចគូអីច្បោកច្បល់យើងទួនទីជាប្រុសជាកូនណាញោមចោកអាចគូអីឲ្យបានស្អាតអញ្ចឹងទៅហើយបើទឹកពីងម៉ែហ្នឹងអត់មានទឹកអីអញ្ចឹងទៅយើងដងទឹកចាក់ពីងឲ្យពេញទៅហោយើងមើលចក្រានបាយទៀតបើចក្រានបាយម៉ែហ្នឹងអត់មានអស់យើងនាំគ្នាពុះអោដាក់ឲ្យពេញចក្រានទៅហ៎យើងមើលមុខផ្ទះម៉ែបើមុខផ្ទះម៉ែនឹងសិតតែស្មៅសិតតែសម្រាមនឹងយើងយកចោបយកអីជោកឆាយដុតសម្រាមដុតអីនឹងឲ្យបានស្អាតទៅអានឹងយើងជាកូនប្រុសយើងគាត់បីដឹងទួនាទីអញ្ចឹងឮហីញោមឮហីកុំចាំឲ្យម៉ែប្រើកុំចាំឲ្យអ៊ូប្រើសម័យនេះគេលែងប្រើហើយញោមបើប្រើទៀតសម័យនេះវាបើវាចង់ធ្វើក៏វាធ្វើបើវាអត់ចង់ធ្វើក៏មិនទៅអោសទាញឲ្យវាដែរកូនសម័យនេះនោះញោមជឿយ៉ាងអត់ហៅវា10ម៉ាត់អីវាមិនទាន់ឆ្លើយម៉ែម៉ាត់ផងទេញោមនឹងម៉ែនិយាយពីកូនប្រុសហើយយើងកូនស្រីក៏ដូចគ្នាឧទាហរណ៍តែមែនតាអូយើងការហើយយើងមកលេងផ្ទះម៉ែមកលេងផ្ទះឪចាំដល់ឲ្យម៉ែឲ្យឪតែជាម្ចាស់ផ្ទះនឹងដាំបាយឲ្យយើងហូបវាអត់ត្រូវទេណែយើងជាកូនស្រីនឹងគឺសំខាន់ណាស់មួយឆ្នាំយើងមកលេងម៉ែយើងម្ដងមួយឆ្នាំយើងមកលេងឪម្ដងយើងគប្បីដឹងថាកាលពីយើងនៅមួយម៉ែនៅមួយឪម៉ែយើងវាចូលចិត្តហូបអីឪយើងក៏ចូលចិត្តហូបអីយើងគប្បីដឹងណាមកដល់យើងចូលចក្រានបាយភ្លឹបអីសិតភ្លឹបទៀតណាញោមតែយូរលេងចាញ់ភ្លឹបហ្មងញោមអូតែចាញ់ភ្លឹបតែចូលផ្លប់ចប់ហ្មងញោមហ្នឹងហើយយើងចូលមើលចក្រានបាយម៉ែបើចក្រានបាយម៉ែហ្នឹងគាត់មានផេះអីប្រឡាក់ញ៉ែញ៉ៃកូនស្រីហ្នឹងគាត់បីបោសសម្អាតឲ្យបានស្អាតអញ្ចឹងទៅញោមហើយមើលឆ្នាំងមើលកាលម៉ែហូបល្ងាចមិញអោហូបល្ងាចមិញហ្នឹងឆ្នាំងចានហ្នឹងគាត់លាងនៅបើគាត់អត់ទាន់លាងទេយកឆ្នាំងយកទៅលាងទៅយកចានហ្នឹងទៅលាងឲ្យស្អាតមកហោមើលថ្ងៃរៀងល្មមដាំបាយថ្ងៃត្រង់ហើយយើងក៏បីគិតគូររមហូបអីម៉ែខ្ញុំចូលចិត្តកោអើស្លកកោក្តៅជូនម៉ែហូបអោអោចូលចិត្តអីអោចូលចិត្តឆាអីអោឆាគ្រឿងក្នុងជ្រូកនេះអាចេះនិយាយអោអូយ៉ាងទៅយើងទៅរកទិញយកមកធ្វើឲ្យម៉ែឪហូបយ៉ាងទៅມັນយ៉ាងឯងញោមអូអានឹងឯងបានតែកូនស្រីវាល្អអានឹងឯងបានកូនប្រុសល្អតែកូនឥឡូវស្បោទៅញោមហឹមអាត្មានេះចេះតែនិយាយចោលតាមមជូរយ៉ាងទៅមិនដែលអាត្មាសម្គាល់មើលសពថ្ងៃនេះបើពីដើមប្រុសផឹកខ្លាំងជាងស្រីតែបើឥឡូវនេះស្រីផឹកខ្លាំងជាងប្រុស
វាបានអីបានអីបានចូលចក្រានជើងឆ្នាំងញោមបើគ្រាន់តែមកដល់ផ្ទះម៉ែមិនទាន់ទេញោមណានោះអាតាមផ្លូវនោះដឹងវាដាច់ប្រមាណកំប៉ុងមកហើយបានតែមកដល់ផ្ទះម៉ែនេះវាគ្មានបានចូលចក្រានជើងឆ្នាំងស្អីទេញោមវាបបួលគ្នាអ្វេះអវោះអាកើតពីអាជើងពីអបងពីអាលិចពីហ្នឹងមកក្រែគ្នាវាហ្នឹងអង្គុយផឹកទាំងប្តីទាំងប្រពន្ធហ្នឹងផឹកស្វឹងទៅហ្នឹងឲ្យម៉ែដាំបាយឲ្យស៊ីទៅទៀតឲ្យម៉ែស្លោឲ្យហូបហ្នឹងទៅទៀតមែនទេញោមមែនទេហើយដល់ឲ្យឈឺទៅញោមណាគេកោសខ្យល់ឲ្យម៉ែកោសខ្យល់ឲ្យទៀតចឹងបានអាត្មាថាមិនមិនទេញោមអើយបើជ្រុលដល់អត់ប្រពន្ធហើយអត់ងាប់មួយជីវិតនឹងដំងទៅបើគិតមើលទៅ22ឆ្នាំហើយមិនទាន់ស្គាល់អីមកបន្តិចគេទេអើបើតាវាជ្រុលដល់អត់ហើយវាអត់យ៉ាងដំងទៅញោមបើលោកហ៊ីបរមអីនេះបួសងាប់លោកអីញោមឯងសុបាយចិត្តអត់ញោមសុបាយអត់អើសបាយខ្មោចលោកអីទៅអូចេះមកសបាយជាមួយនោះដល់អាត្មានេះអត់សន្យាស្អីទេអស់និស័យត្រឹមម៉ានរោត្រឹមនឹងគេដែរនឹងហើយកុំសបាយជាមួយនឹងអាត្មាពេកញោមបងមនុស្សទៅចំណាស់ណេះឡើយញោមបើចាស់ចាស់គាត់និយាយថាគុណអើយគុណចេះតែបួសបានតែបួសទៅគុណបងនឹងប្រុសដូចកណាអីវិននេះចាស់ចាស់អរគុណដល់ផ្លុំផេះលែងហុយ20ពេកគាត់ថាបើនៅបួសកើតបួសសិនបើបួសមិនកើតទេចាំសឹកគុណកំភៃយើងមនុស្សប្រុសអាអញ្ចឹងមែនទេតាតាកណាគុណតានេះគាត់ថាកណាគុណមែនញោមឥឡូវបញ្ជាក់ប្រាប់ញោមប៉ុណ្ណឹងឃើញទេបបការីជនហ្នឹងគឺបានដល់មាតានិងបៃតាដែលជាអ្នកដើមមុនណាញោមទី2នោះគឺកតតញ្ញូកតវេទីគឺបានដល់បកុលដែលជាអ្នកដើក្រោយនឹងគឺបានដល់កូនចៅប្រុសស្រីហេតុអីបានព្រះអង្គលោកសំដែងថាក្រម្លេះកតតញ្ញូកតវេទីបកុលនឹងព្រះអង្គលោកសំដែងថាក្រក្រណាស់ញោមកតតញ្ញូនេះប្រែតការដឹងគុណម្ដាយដឹងគុណលោកឪពុកកតវេទីចេះធ្វើតបកំរណាស់ញោមញាតញោមជឿអត់អើញោមជឿអត់ឥឡូវឧទាហរណ៍តាថ្ងៃថ្មលនឹងក្តៅហេងនេះម៉ោង2ម៉ោង3ក្តៅហេងញោមបើញោមមានកូនប្រុសព្រលឹមឡើងកូនប្រុសបើកភ្នែកមិនទាន់ទេញោមដាច់មួយយួរបាត់ហើយថ្ងៃឡើងបើសិនវាដើរជុំគ្នាមកកេះវាដាច់ផឹងបាត់ទៀតហើយហើយបើល្ងាចឡើងវាជុំគ្នាច្រើននឹងដាច់3 4កេះកំប៉ុងរីលយំហើយមើលយំមានកូនណាខ្លះដែលក្តៅហេងចេះវានឹកម៉ែវានឹកអោអម៉ែអញ្ញាយអោអោអញ្ញាយក្តៅហេងបើសិនអញនេះនៅចិត្តម៉ែនៅចិត្តអោណាអញទិញបាកាសខ្លះសេតជាក់តជាក់យកទៅជូនម៉ែមួយថ្ងៃ2កំប៉ុងមួយថ្ងៃ3កំប៉ុងមិនដឹងគាត់ហូបទៅគាត់សុបាយចិត្តប៉ុណ្ណាទេសបោហើយសបោហើយនឹកឃើញអូនអើយម៉ែនេះញោមម៉ែនេះឥឡូវមើលសំសួរយាយយាយនៅហ្នឹងមើលកូនណាខ្លះដែលមួយថ្ងៃទិញខារបៅយកជូនបានម្នាក់3កំប៉ុងមានអត់អូសបោហោះតែប្រភេទជាក់គ្នាគេព្រលឹមឡើងដាច់មួយយួរថ្ងៃឡើងដាច់លះកែងាយឡើងមកកែពីរកែដាច់តែកំប៉ុងរេលហ่ะ
តែទៅមើលផ្ទះម៉ែដល់ញោមអត់ដែលមានអាកំប៉ុងចេញចេញគេទេចេញមកសិទ្ធិកម្ពុជាសិទ្ធិកេនស្វើតអាបេសេអាំងឈើថៃហ្គើបងផ្ទះម៉ែអព្រាតញោមម៉ែនេះញោមម៉ែណត់ញោមបាច់តាដឹងគុណអាបាច់ដឹងថាកូនណាដឹងគុណកូនណាដឹងគុណនេះបើតែចូលទៅផ្ទះយាយនឹងមានអាកំប៉ុងយេះច្រើនអានឹងកូនគេទិញជូនរាល់ថ្ងៃហ៎តែបើចូលទៅផ្ទះយាយនឹងរកតែកំប៉ុងនេះមួយគ្មានអើយកុំសង្ឃឹមថាកូនយាយនឹងទិញជូននោះម៉ែណាត់ញោមម៉ែណាត់អញ្ចឹងបានអាត្មាបញ្ជាក់បន្តិចទៀតចប់ហ៎អាត្មាស្រែកលែងរួចហើយបញ្ជាក់ថាតន់ម៉ែនៅរស់តន់ឪនៅរស់តន់បំពង់កគាត់នឹងនៅឈរតន់ស្គៀមគាត់នៅហាបានមានអីបើត្រូវឲ្យគាត់ហូបឲ្យគាត់ហូបហើយទៅញោមលឺហីញោមលឺហីបើមានអានេះអីវិញបើសិនជាអាចក្នុងមួយខែគួរទិញជូនគាត់មួយកែអីឲ្យមាននៅក្នុងផ្ទះឲ្យគាត់បានហូបទៅតន់គាត់នៅហូបកើតកុំចាំឲ្យបំពង់កគាត់ដេកហើយស្គៀមគាត់រឹងហើយអាសៀមរៀបក៏វាដឹងគុណអាពូសាត់ក៏វាដឹងគុណអាភ្នំពេញក៏វាដឹងគុណអាបាត់ដបងក៏ដឹងគុណលីនាំគ្នាទិញយកមកញោមញោមអើយលឺអត់ទិញមកដល់ញោមម៉ែញោមម៉ែសម្រាននៅលក្រែឲ្យសម្រាននៅលក្រែតាំងបាច់គេចាប់ដើមគេដឹងគុណម៉ែមកម៉ាម៉ែមកឯងស្គាល់កូនអត់ឲ្យឯងស្គាល់កូនអត់ហើយម៉ែឪនោះចេះបើកភ្នែកមកតាំងទឹកភ្នែកទឹកសបោហើយញោមអឺបានកូនឯងមកម៉ែអរណាស់ណាស់កូនគេចាប់ដើមគេគោះអានឹងម៉ែមកឯងហាមាត់ទៅម៉ែកូនបចុកហើយហាមិនកើតបើស្គៀមរឹងក៏ឆ្កើតឯហ្នឹងញោមហោលៀបអាមិនកើតបើកំពុងករឹងឆ្កើតឯហ្នឹងម៉ែអត់ញោមម៉ែអត់ចង់អាតរៀនអាមួយគីឡូ30ម៉ឺនក៏លៀបបញ្ចូលដែរញោមបងចង់ភីសាមួយឈុតនឹង40ដុល្លារ50ដុល្លារក៏លេបលែងរួចដែរអញ្ចឹងថ្មាចង់បញ្ជាក់ឡើងវិញថាតន់ម៉ែនៅរស់តន់ឪនៅរស់មានអីត្រូវឲ្យគាត់ឲ្យហើយទៅណាយោមណាតន់ភ្នែករបស់គាត់នឹងនៅមើលឃើញតន់ស្គៀមរបស់គាត់នឹងវាមិនតន់រឹងតន់បំពង់ករបស់គាត់នឹងវាមិនតន់ដេកអញ្ចឹងមានអីត្រូវឲ្យគាត់ហូបហូបបើហើយទៅតន់អណ្ដាតរបស់គាត់នឹងនៅកលាស់កើតនៅភ្លុកអវ័យអវ័យទៅនឹងវាដឹងរសជាតិទៅវាឆ្ងាញ់ណាញោមណាអនុមោទនាហ្នឹងហើយប៉ណ្ណឹងចោះញាតិញោមទូបីជាទៅមុខទៀតក៏ទៅលែងរួចដែរញោមហ្នឹងហើយបានណា41នាទីហើយប៉ណ្ណឹងចោះញោមអនុមោទនាអីមុននឹងចាប់ពធចង់ឲ្យញោមញោមថាតាមអាត្មាមួយណាញោមថាឲ្យឮឮដល់អ្នកគ្នាណាញោមអ្នកតាំងក្រូចសំរោងតូងកំពង់ស្ពឺអនុមោទនីស៊ីមជូរទឹកប្រហុកអេបុនដាក់សិតអកក៏ដងឲ្យមកឯងទេស៊ីមជូរទឹកប្រហុកមកថាឲ្យឮមកញោមស៊ីមជូរទឹកប្រហុកកងតលន់មកតែឆ្ងាញ់ស្ដាប់ធរនោះមិញມັນលឺលន់តែឆ្ងាញ់សោះចំណាយលុយធ្វើបន់មានអភ័យខ្លាចតើអស់ត្រង់ឯណេះឯណោះអស់ប្រមាណក៏អស់ទៅ
អនុមោទនាអាសាធុទៀតអស់ប្រហែលក៏ទៅសាធុដែរដល់តែធ្វើបុណ្យមានអភ័យខ្លាចទៅអស់ត្រង់ឯនេះឯនោះអស់ប្រហែលក៏អស់ទៅសាធុអញ្ចឹងបានអាត្មាចំណាំមកទេនឹងអាយុញាតិញោមរងថ្ងៃធ្វើបុណ្យជាមួយនឹងប្រសង់មែនទេញោមមែនទេអ្នកខ្លះធ្វើបុណ្យជាមួយលោកខ្លាចតលោកមានញោមញោមអាត្មាតាំងបិជាទេមកធ្លាប់ទៅទេនៅកំពង់ចាមមុនឯង3-4ខែញោមដល់ទៅទេសនាទៅកូនចៅម្ចាស់បុណ្យគាត់ចូលបូជាលោកទេសនាកូនយាយនឹងច្រើន8អ្នកញោមហើយគេធូធាដែរគេខ្លាចអីប្រគេនលោកគេមុនលោកពីឆ្ងាយហើយញោមញោមហើយកូនគ្នាក្មេងៗគេដឹងអីសធាគ្នាមានអ្នក100,000អ្នក200,000យ៉ាងនោះបូជាទៅគេរៃអបងប្អូនគេនឹងបូជាលោកទេដាក់មកស្រោមសបុតនឹងគេទៅសេដាក់បច្ច័យបូជាលោកទេហើយញ៉េះឃើញមកស្បោងហើយអញបោះអញហើយអញចេះគិតយ៉ាងហ្នឹងណាញោមទៅដល់លមៀនឯណាញោមអាឯងឲ្យឡៃកំពុងអាទេសនាទេហើយទៅយាយក៏លឺអាដំណឹងបុណ្យថ្មអាថ្មធ្វើបុណ្យខែ3ថ្ងៃ28 29នេះបុណ្យប្រគេនចង្ហាន់ប្រសង់ធ្វើបុណ្យតូចតាចទេញោមឃើញយាយធ្វើលន់ហើយយើងរស់មួយឆ្នាំយើងមិនធ្វើបុណ្យម្ដងដូចវាមិនកើតញោមហ្នឹងហើយធ្វើបុណ្យតូចញោមមើលបុណ្យប្រគេនចង្ហាន់លោកបុណ្យតូចញោមបុណ្យប្រគេនចង្ហាន់លោក1000អង្គនេះញោមហ្នឹងហើយ1000អង្គហើយបុណ្យហ្នឹងបុណ្យតូចហ្នឹងញោមបុណ្យធំគេមុនលោកតែ1អង្គសង្ឃទាននឹងបុណ្យធំអាត្មាធ្វើបុណ្យប្រគេនលោកចង្ហាន់ប្រសង់1000អង្គថ្ងៃ28 29នៅវត្តថ្មីដងតុងយើងនឹងទេហើយបើញាតិញោមណាចង់ទៅក៏ទៅដែរបើមិនចង់ទៅទេចូលបុណ្យហើយក៏បានដែរអាត្មានិយាយយ៉ាងនោះអាគាត់លឺតាមបទជូអញ្ចឹងញោមមានអីគាត់អាឡៃតែចូលនោះអាយាយនោះគាត់បានឱកាសបើបានឱកាសអាឡៃអាគេវល់វក់វល់វក់លេងមានណាញោមអាបូជាលោកទេសហ្នឹងក៏ដាក់ក្នុងកបោបគាត់ដែរឯងឯងថាអត់អត់អញ្ចឹងបានអាត្មាថាបើធ្វើបុណ្យជាមួយលោកកុំខ្លាចលោកមានញោមព្រោះអាត្មានេះទេសរាល់ថ្ងៃរកតែលុយទិញលីអូស្លីអត់មានហងអញ្ចឹងមិនបាច់ខ្លាចលោកមានខ្មោចលងអីទេណាញោមញោមស្ដាប់បានអត់ហើយលឺអត់ហ្នឹងហើយហើយធ្វើបុណ្យមួយលោកខ្លាចលោកមានទេញោមបកេនលោកទៅបើតាមរងកេនលោកម្ងង100,000ឯងដាក់ម្ងង100,000 100,000អញ្ចឹងទៅអាធ្វើបុណ្យជួលអកកដងអកកេះដោយបុណ្យនោះវិញលេងគ្រាន់តែជួលអខោលេង2ថ្ងៃចំណាយអស់មកកណោជួលអកកេះអស់មកកណោគោដឹកហើយដល់មុនលោកទៅលោកឲ្យលោកចាំអាចកេចកាចកេចកាចុងក្រោយលោកបាន15,000ឯងវិញនឹងធ្វើបុណ្យខ្មោចលោកអីទេញោមមែនម៉ាក់និយាយអញ្ចឹងហ្មងនោះចំណាយអាអត់ប្រយោជន៍នឹងបកកូដល់តែធ្វើបន់មួយលោកតែអត់ប្រយោជន៍មុនគ្នាមកតាំងពីថ្ងៃក៏ដៅហេងហើយក្បាលអត់សក់ទៀតញោមញើហូរពេញចពោះហើយចពោះលោកអីវ៉ាន់នេះខ្មាក់តែមានលេវអីប្រលេះពេលក្ដៅសក់ហើយប្រលេះលេវអីចឹងមកវាហើយអត់ផងនឹងញោមឲ្យមើលហុំជាប់ចឹងរហូតហ្នឹងច
ចឹងបាននេះធ្វើមិនខ្ចធ្វើបន់មួយលោកធ្វើទៅញោមកុំខ្លាចលោកមានហើយបើខ្លាចលោកមានឯងមិនបាច់ទៅវត្តត្មងដោះអានេះអាត្មាគ្រាន់តែផ្ដាំទេណាញោមឮហ៎ហ្នឹងហើយហើយបើធ្វើបន់មួយលោកកុំឲ្យលោកអបើតែម្រងគេលោក100,000ហូត100,000មកគេមកដល់មកខ្លះលេងហូតមកចំមកក្តារ50រៀលញុកទៅវិញភ្លឹបឯងអោចិត្តងប់ឯងស្មានតែប្រគេនលោកញោមខំតែអោពីញុកទៅវិញមកទាញមកញ័រញ័រក្តារ500អតុវល់ឯគុណអើយគេនិគុណអើញោមឆ្អែតបាយចិត្ត3ថ្ងៃញោមហ្នឹងហើយហ្នឹងមើលពោអញ្ចឹងណាញោមញោមលឺឯងញោមលឺឯងលឺអត់ណោបើលឺចាំថាតាមលោកមួយទៀតលឺបដាបដាអញ្ចឹងដឹកគុណស្អែកថ្ងៃស្អែកម៉ោអង្បានច្រើនហើយហើយបើបានច្រើននឹកកណាផងមកចាំថាតាមអាត្មាមួយទៀតញោមអនុមោទនីរស់ពោះយ៉ាងណាគង់នៅក្រោមមេឃអំណាចធំឯងគង់នៅក្រោមច្បាប់មានហូមមិនខ្វះគង់តែនឹងស្លាប់ពេទ្យចេះថ្នាំស្រាប់គង់ស្លាប់នឹងរោគអនុមោទនីឃើញញោមយ៉ាងជីវិតរបស់យើងនឹងអត់ទៀងទេសំបីតពេទ្យដែលចេះផ្សាយផ្សំថ្នាំយើងមានជំងឺពេទ្យគាត់ផ្សំថ្នាំឲ្យយើងបាត់ឈឺអីជាដើមដល់ទៅពេលដែលពេទ្យឈឺវិញទៅសំឆ្នាំខ្លួនឯងជួនកាលអត់ត្រូវទេញោមណាអញ្ចឹងយើងមិនអាចកិច្ចផុតពីសេចក្តីស្លាប់ទេអញ្ចឹងបានព្រះលោកសំដែងប្រាប់ដល់បរិស័ទរបស់ព្រះអង្គញោមព្រះអង្គសំដែងថាម៉េចព្រះអង្គសំដែងថាអាចជេវៈកច្ចមាតាពាំងកោចញ្ញាមរណងសវេថ្ងៃនឹងរស់ធ្វើបុណ្យហើយបើស្អែកស្លាប់អត់ខ្វល់មែនទេញោមដោយសារថ្ងៃនេះយើងបានធ្វើអំពើល្អជាបុណ្យជាកុសលហើយហើយព្រោះស្អែកបើយើងស្លាប់ទៅក៏យើងមិនខ្វល់ដែរណាញោមណាអនុមោទនីហ្នឹងហើយមុននឹងបញ្ចប់ពធទេសនាមានចំណុចលើសលោះខ្វះខាតយ៉ាងណាសូមឲ្យកណាគុណចាស់គ្រប់ព្រះអង្គអធិស្ឋានដល់ខ្ញុំកណាម្យ៉ាងវិញទៀតសូមប្រគេនពរគុណចាស់គ្រប់ព្រះអង្គជូនបុណ្យកុសលយាយតាពុទ្ធបរិស័ទអនាគតជាតិឲ្យបានសម្រេចមគ្គ4ផលបុណ្យពៀន1គ្រប់ព្រះអង្គគ្រប់គ្នាអនុមោទនីអញ្ញងធម្មទេសនាសង្ឃេបនិតិតាធម៌ទេសនាសន្មតចប់ត្រឹមប៉ុណ្ណេះឯងអេវ៉ាំង